បាទអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះត្រឡប់មកជួប admin តែថ្មីម្ដងទៀតហើយជួយនឹងតម្រុយឆ្នោតយល់ប្រចាំថ្ងៃដែលតម្រុយថតយមកយល់ថ្ងៃនេះគឺថ្ងៃទី14ខែ6ឆ្នាំ2026នេះបងប្អូននឹងហើយអញ្ចឹងដូចតែម្ដង admin តែតែមកតម្រុយបងប្អូនជានៅថ្ងៃមិនទៅអត់ខ្ញុំឲ្យម្ដងមួយថ្ងៃទេព្រោះថាតម្រុយរបស់ admin មកទៅវាច្រើនគឺចូលបងប្អូនបានច្រើនអ្នកចឹងណានឹងហើយចឹងបងប្អូនអ្នកបានតាមដានវីដេអូ admin គាត់ដឹងថាគាត់តែងតែបានចូលយកតម្រុយរបស់ admin យកចង់តំណាងឲ្យចូលអញ្ចឹងណានឹងមានច្រើនហ្នឹងហើយអញ្ចឹងបងប្អូនដែលបានចូលមក admin កុំភ្លេចជួយ comment ប្រាប់ admin អ្នកមួយផងថាបានចូលឬក៏បានមិនចូលក៏បាននៅខាងក្បែរក្បែរអីចឹងណាហ្នឹងហើយដើម្បីឲ្យ admin ដាច់ដឹងនិង admin កែតម្រូវនឹងរកច្បាស់ច្បាស់ជួបបងប្អូនជួយមកฟังសំណាងជីវចាំថ្ងៃនិងជីវថ្ងៃចង់ផងហ្នឹងហើយអញ្ចឹងពី admin ទៅវិញក៏មិនសូមពឹងបងប្អូនច្រើនទេរំពឹងតែម្យ៉ាងគឺឲ្យបងប្អូនទាំងអស់គ្នាជួយចុច subscribe admin អ្នកមួយផង subscribe ដាក់សញ្ញាកណ្ដឹងបើសិនជាបាន subscribe ហើយដាក់សញ្ញាកណ្ដឹងហើយអឺតិច like លើវីដេអូផងអឺរក subscribe ឬសញ្ញា like លើវីដេអូរបស់ admin គឺជាសំណាងទៅមក admin ដើម្បី admin អឺព្យាយាមរកច្បាស់ច្បាស់ជាមួយបងប្អូនយកទៅសងសំណាងប្រចាំថ្ងៃសម្រាប់ឆ្នោតយួនទៅណាហ្នឹងហើយ admin សូមបញ្ជាក់ផងដែរថាតម្រូវរបស់ admin admin ផ្ដោតទៅលើម៉ោង4ម៉ោង5ម៉ោង4និងម៉ោង6:30នាទីអធិស្ឋានម៉ោង4:30នាទីនិងម៉ោង6:30នាទីដើម្បីបងប្អូនយកសងសំណាងឆ្នោតយួនតែ admin សូមបញ្ជាក់ថាបើតម្រូវបង admin បងប្អូនយកសងសំណាងគ្រប់មកបានមិនប្រកាសថាយកមកយកសងសំណាងតែម៉ោងហ្នឹងទេអាចសងសំណាងគ្រប់មកបានបើសិនជាបងប្អូនដឹងថាម៉ោងព្រឹកដឹងថាយកលេខណាដឹងយកម៉ោងនេះយកលេខណាម៉ោងថ្ងៃយកលេខណាអាចយកលេខ admin បាននឹងអាចយកលេខ admin បានយកសងសំណាងបានមិនខុសទេព្រោះលេខ admin គឺសំសម្រាប់មកគឺព្យាយាមឲ្យវាចូលច្រើនអញ្ចឹងណាហ្នឹងហើយតែអត់ខាត់ពេលយូរទៅយើងចុះទៅកាន់តម្រូវរបស់យើងតែម្ដងទៅសម្រាប់ថ្ងៃទី14ខែ6ឆ្នាំ2026តម្រូវរបស់ admin ហ្នឹងគឺគឺមានលេខដូចសម្ដងទៅវាមានលេខអស់ចំនួន3ខ្ទង់លេខនឹងពីរលេខចំនួន3ខ្ទង់និងលេខធំចំនួន2ខ្ទង់សម្រាប់បងប្អូនសងស្ដាងចឹងសម្រាប់លេខអស់ក្នុងថ្ងៃនេះផងដែរ admin ដាក់លេខ10កុដនិងលេខ9កុដនឹងในជំបងប្អូនយកសងសំណាងបានសម្រាប់ពីរលេខនេះយកអស់តាម admin ចុះនេះហើយសម្រាប់ពីរលេខផងដែរ admin ដាក់លេខ98 56និង61នឹងในជំបងប្អូនយកសងសំណាងបានសម្រាប់ពីរលេខមាន3ខ្ទង់នេះហើយយកទៅគុណបន្ថែមទៅដើម្បីឲ្យមានភាគរយចូលកាន់តែច្រើននឹងនេះអាចមានទីរយចូលកាន់តែច្រើនបើយើងចាក់ត្រែងតែមួយវាមិនជាហ្នឹងហើយតោះចឹងរាប់3លេខ admin ថ្ងៃនេះ admin ដាក់លេខ655និង100 188ជាស្រ័យសំលេងខានហ្នឹងហើយ655និង188ចាំបងប្អូនយកសងសំណាងបានសម្រាប់លេខធំនិងពីរលេខនេះចឹងពួក admin វិញមិនតែប៉ុណ្្នឹងទេសម្រាប់ថ្ងៃថ្មីចឹងជូនពុកម៉ែបងប្អូនទាំងអស់គ្នាចូលទាំងអស់គ្នាហេងហេងជម្រាបលាទាំងអស់គ្នាជួបគ្នានៅថ្ងៃស្អែកម្ដងទៀត។